បាទនៅពេលដែលយើងចូលរូងភ្នំអ្នកនរអស់នេះសាកមើលទៅនិយាយទៅឲ្យទៅចូលរូងភ្នំគឺសំឡេងយើងនិយាយក្នុងហ្គេមវាហិងក្លោជាងមុនយល់ទេនិយាយទៅអាហ្នឹងគឺមែនតែនហ្មងឧទាហរណ៍ថានៅក្នុងផាប់ជីកុងទ័រក៏ដូចគ្នាដែរឲ្យតែខ្ញុំចូលទៅក្នុងដូចថារូងភ្នំឬក៏ចូលទៅក្នុងអាចន្លងអីចឹងទៅនៅពេលដែលយើងនិយាយទៅលក្ខណៈថាមានអារម្មណ៍ថាវាហិងក្លោហិងក្លោចឹងណាអាហ្នឹងវាជាអាប់ដេតថ្មីសម្រាប់ហ្គេមផាប់ជីចឹងអាចសាកមើលបានយប់ហ្នឹងនៅពេលដែរយើងលេងខ្លួនឯងអូខេតោះបាទជើងហារបស់យើងឃើញថាមានក្រុមចោះលឿនមួយក្រុម2ក្រុម3ក្រុមដែរបាទប៉ុន្តែសាសមីវិញគឺទូនីយកតែម្ដងអត់មាននរណាគេកាន់កាប់សោះបាទជាមួយនឹងធីម Max ចោះនៅទីតាំងដដែលប៉ុន្តែអំបាញ់មិញមិញដាច់ក្នុងចំណាស់ណាក់លេខ12បាទក្រុមស្នាដៃក៏ដូចជាការកាក់របស់ក្រុម Gravity មក Gravity បាទមិញគឺថាធ្វើបានល្អមែនតើមិនដែរគាត់មានបញ្ហាចុងក្រោយក្នុងការចូលហ្សូនអំបាញ់មិញបន្ទាប់ពីដាក់សម្ពាធទៅលើសមាជិកក្រុមអង្គរ PUBG រួចជាស្រេចបាទតាមពិតគិតថារសាតែខ្វះខាតបបផ្សាយបន្តិចតួចទេខ្ញុំជឿជាក់ថាគាត់នឹងកែសម្រួលនៅក្នុងហ្គេមក្រោយៗទៀតព្រោះថាអំបាញ់មិញហ្នឹងគឺគាត់ចូលរៀងលឿនបន្តិចហើយបន្ទាប់មកការគប់គ្រាប់បាច់ផ្សាយរបស់គាត់ហ្នឹងក៏ដូចថាអត់ដល់ទីតាំងដែលគាត់ត្រូវគប់អញ្ចឹងណាអញ្ចឹងរៀងមានបញ្ហាបន្តិចគាត់ចូលទៅអត់មានណាគេជួយ cover គ្នាបានត្រូវបានគេ knock free មួយបន្ទាប់មកចូលទៅទី2ដេកបដាបដាចូលទៅទី3ដេកកដាវាក្រៅគ្រាប់បាច់ផ្សាយត្រូវបានគេបាញ់ផ្ទុះបាច់តែម្ដងហើយយកពេលនេះដើម្បីអរគុណដែរបាទអ្នកដែលសែនស្តាអំបាញ់មិញបាទដែល1000 star ចេញពី Brother CTS DJ 8J បាទខាងក្រុម CTS បាទអរគុណច្រើនសម្រាប់1000 star បាទជាមួយនឹង Brother ពេញស្រុនបាទដែលគាត់បានធ្វើការសែនចំនួន700 star ដូចគ្នាហើយនឹងអ្នកផ្សេងទៀតបាទខ្ញុំធ្វើការខ្លាចជា supporter ក៏ដូចជាការសែននៅនឹងភាគច្រើនការខ្លាចជា supporter ពេល tournament នេះគឺជាសញ្ញាមួយបញ្ជាក់ថាគាត់ចង់គ្រប់គ្រងអញ្ចឹងណាខ្លាចជា supporter អញ្ចឹងណាគាត់ចូលចិត្តអ្វីដែលខ្ញុំធ្វើចឹងអរគុណច្រើនមែនតើក៏ដូចជាការសែនស្តាដូចគ្នាព្រោះថាមានមុខថ្មីថ្មីច្រើនបាទអរគុណច្រើនបាទសម្រាប់ការគ្រប់គ្រងរបស់អ្នកនរអស់នេះក៏ដូចជាការមើលនិងការ like ការ share របស់អ្នកនរអស់នេះនឹងជួយបានច្រើនមែនតើមិនមែនជួយតែខ្ញុំទេបាទគឺជួយក្រុមទាំងអស់ព្រោះថាខ្ញុំព្យាយាមទោះបីយ៉ាងណាក៏ដោយទោះបីជាខ្ញុំជាអ្នកគ្រប់គ្រង team max ក៏ដោយប៉ុន្តែ PUBG Mobile ទាំងមូលតែម្ដងគឺអាចមានតែក្រុមបានទេត្រូវមានគ្រប់ក្រុមអញ្ចឹងគឺព្យាយាមធ្វើយ៉ាងណាក៏ដោយបាទឲ្យអ្នកនរអស់នេះស្គាល់គ្រប់ក្រុមទាំងអស់ក្រុមណាដែលធ្វើបានល្អគឺយើងត្រូវនិយាយថាគាត់ធ្វើបានល្អក្រុមណាដែលកំពុងតែធ្វើបាត់បានល្អឬមួយក៏គាត់ធ្វើអ្វីដែលខុសយើងត្រូវឲ្យច្បាស់ថាគាត់ធ្វើខុសហើយសង្ឃឹមថាគាត់នឹងកែសម្រួលអញ្ចឹងបានល្អបានអូណូការប៉ះទង្គិចគ្នាយ៉ាងធ្ងន់ធ្ងរបាទរវាង CTS ហើយនៅសមាជិកក្រុម Kill of Skill បាទ CTS បាត់បង់ចំនួនអស់ចំនួន2អ្នកបាត់ហើយ Kill of Skill នៅខាងក្រោមជើង CTS បាទការចាប់ដើមមួយនេះដូចជាវេទនាមែនទេបាទខាងក្រោមជើងរបស់គាត់មានចំនួនក្រុម Kill of Skill បាទ Enzo នៅខាងក្រោមជើងបុកចូលទៅបាទលើសូសំឡេងជើងមិនថាអត់ហ៊ានចោះបាញ់ទេព្រោះថាពីជួយដៃមកនឹងអាចមានគេបាញ់មកគាត់អត់មានមួកទេបាទអញ្ចឹងមានបញ្ហាមែនទេ CTS វាងទៅជាមួយនឹងការលោតចូលបាញ់ល្អមែនទេណុកបានមួយបុកមកវិញមកជាមួយនឹងសមាជិកក្រុម Kill of Skill ផ្សេងទៀតកំពុងតែចង់បុកឡើងមកប៉ុន្តែគាត់អត់ទាន់ control ទេបាទព្រោះថា domain នៅខាងក្រោយហ្នឹងនឹងអាចអោតបាញ់គាត់ free បាទលេខទៅបាញ់បដាច់បានបាត់ទៅហើយបាទឥឡូវនេះបាទសមាជិកក្រុម CTS កំពុងតែបាទធ្វើការក្លាប់ចាក់មកវិញមកដើម្បីយកឱកាសនេះបាទធ្វើស៊ីសមាជិកក្រុម Kill of Skill មកវិញមក Kill of Skill បាទបាត់បង់មួយរយៈប៉ុន្តែមកទីតាំងរបស់គាត់ជួយជន់ជាមួយនឹងក្រុម CTS បាទឥឡូវនេះខាតទាំងសងខាងគ្រាប់បាយចេញទៅមួយនៅសល់ឈាមពាក់កណ្ដាលទៅលើ AZH ប៉ុន្តែ AZH ថាគ្មានបញ្ហាទេបាទ Demand វិញនៅខាងក្រៅគ្នារបស់គាត់មានចំនួន3នាក់ប៉ុន្តែម្នាក់ទៀតដឹងនៅទីណាទេបាទម្នាក់ទៀតរបស់សមាជិកក្រុម Kill of Skill នៅឆ្ងាយមែនទែនបាទបន្សល់ទុកឲ្យគ្នារបស់គាត់បាញ់ករណី2ទល់នឹង2ជាមួយនឹងក្រុម CTS បាទ Counter Strike Team បាទ CTS មានក្រុមបាញ់ Counter Strike មកទៅបាទនឹងមានក្រុមបាញ់ Valorant អត់ទេព្រោះថាឥឡូវពុកមាន Tournament Valorant ដូចគ្នាបាទខ្ញុំមកធ្វើ Tournament Counter Strike ទេព្រោះថាខ្ញុំអត់ចេះលេងបាទអញ្ចឹងថាមាន Tournament Valorant ដាក់ Tournament Valorant មួយទៀតបាទព្រោះថាយក្សាមានដែរបាទ Team Master តែលេងមួយយក្សាបានដូចគ្នាបាទហើយជាមួយនឹងមានការចោះឈ្មោះរហូតដល់20ក្រុមហើយមានក្រុមខ្លះចោះឈ្មោះយឺតអញ្ចឹង Season ក្រោយនឹងមានក្រុមបន្ថែមទៀតសម្រាប់វិញ្ញាសា Valorant ហើយវិញ្ញាសា Valorant ក៏នឹងមានដែរចាប់ដើមពីសប្តាហ៍ក្រោយទៅប៉ុន្តែវាជាអ្វីមួយដែលថ្មីអញ្ចឹងគឺត្រូវចាប់ដើមបន្តិចសិនទើបចាប់ដើមមានក្រុមច្រើនដោយ PUBG Mobile បាទការចោះឈ្មោះវិញគឺថា PUBG Mobile ប្រហែលជា180ក្រុមធីម Valorant ប្រហែលជា20ក្រុមជាងជាមួយនឹង Valorant 7-8ក្រុមទេ25តែអរគុណច្រើន Brother ល្អមើលណាស់បងបាទនិយាយទៅក្រុមខ្មៅយឺឥឡូវបាញ់ល្អមែនទែនប្រូគឺការលេងរបស់គាត់គឺថាកែសម្រួលណាខ្ញុំឥឡូវខ្ញុំអត់ដឹងបើថាខ្ញុំអាចនិយាយថាលើកឧទាហរណ៍ Team Max មកយកហ្មងទៅព្រោះថាគាត់ដឹងថាចំណុចខ្សោយរបស់គាត់អីគេគាត់ទទួលយកចំណុចខ្សោយនឹងហើយគាត់កែសម្រួលដូចថា late game ការលេងអត់ចេះ pro នឹងគឺថាកែសម្រួលបានច្រើនមែនទែនបាទហើយការដកការលេងលក្ខណៈថាឲ្យច្បាស់ថាលេងកម្រិតអាជីពហ្មងណាមិនមែនលក្ខណៈថាបាញ់ប្រើឲ្យតែឈ្នះចិត្តទេបាទអញ្ចឹងគឺភាគច្រើនក្រុមដែលតែងតែមានសមត្ថភាពនៅក្នុងទូរនាមរៀមកោភាគច្រើនសុទ្ធតែជាក្រុមដែលគាត់ព្យាយាម
អឺគ្រាប់បែកលើបើយកទៅមុខទៀតមកយើងទៅគាត់ជាក្រុមដែរដូចថាគាត់ព្យាយាមលេងមិនចង់ឈ្នះឈ្នះឈ្នះចិត្តគាត់ព្យាយាមលេងតាមអ្វីដែលគួរលេងប្រសិនមកគាត់លេងនៅក្នុងធូរ៉ាមិនកម្រិតរាប់ពាន់រាប់ម៉ឺនដុល្លារអញ្ចឹងគាត់យកអានេះខ្ញុំគិតថានេះវាជាអ្វីមួយដែលគាត់អាចយកមកកាត់បានតែប៉ុណ្្នឹងទេបាទ4ហ្គេមមកហើយបាទជិះកុនទីណឺបានទៅលើ3ក្រុមផ្សេងផ្សេងគ្នាបាទតើហ្គេមបន្ទាប់មកនឹងមានជិះកុនទីណឺទៅលើក្រុមផ្សេងឬមួយក៏អត់បាទ CTS X-Men Smart បាទនៅសល់2អ្នកចុងក្រោយរកបានចំនួន1 kill បាទ16ក្រុមបាត់បង់តែចំនួន3អ្នកតែប៉ុណ្ណោះបាទ2អ្នកពី CTS បាទជាមួយនឹង1អ្នកទៀតពីក្រុម Kill Lock Skill ដែលឥឡូវនេះបាទចែកជើងគ្នាបាត់ទៅហើយ Team Max បានផ្លាស់ប្ដូរទីតាំងចេញពី Boot Camp ប៉ុន្តែ GG World Plate វិញនឹងប៉ះកិច្ចជាមួយនឹងជើងថ្មីរបស់យើងគឺ Red Devil Squad ដែលកំពុងតែកាក់នៅក្នុងផ្ទះមាត់ទឹកបាទ Red Devil Squad នៅក្នុងទីនោះ GG World Plate ដឹងហើយបាទធ្វើការចាក់ជាមួយនឹង Boost 1ត្រៀមប្រយុទ្ធបាទ GG World Plate យ៉ាងណាដែរបាទមកការលេងមួយមួយរបស់គាត់នៅខាងក្រៅ Zone ជាមួយនឹង Zone ថ្មីមួយនេះគាត់ថាមិនជាបញ្ហាអីប៉ុន្មានទេគ្រាប់បាយចេញមកហើយបាទ2មកក្រុម GG World Plate មកកាន់ Red Devil Jordan A បាទ Jordan A ចង់ដូរទីតាំងលេងសិនបាទដូចជាមិនសូវជាកាក់កោប្រមាណទេប៉ុន្តែការបោះបង់យកទីតាំងអាចមានបញ្ហាអង្គរផាប់ជីវិញប៉ះកិច្ចគ្នាជាមួយសមាជិកក្រុម Join Me Black ឥឡូវនេះ Join Me Black បាត់បង់អស់មួយ GG World Plate knock លើ Red Devil Squad ដូចគ្នាបាទអង្គរផាប់ជីវិញកំពុងស្វែងរកសមាជិកក្រុម Join Me Black នៅទីណាចេះ knock បានមួយដូចជាបដាច់បានមួយប៉ុន្តែអត់ទាន់បានទៀតទេ Red Devil Squad ជាមួយនឹង GG World Plate កំពុងប៉ះកិច្ចគ្នាដូចគ្នាបាទយើងបកទៅមើលវិញឥឡូវនេះសល់ចំនួន2អ្នកទៅលើ Red Devil Squad គ្រាប់បាយចេញទៅហើយពី Red Devil Squad Bad Boy OP មិនដែលធ្វើការរត់បកទៅវិញមកជាមួយនឹង Red Devil Squad មួយទៀតត្រូវបានគេ knock បាត់ហើយឥឡូវនេះមកជាមួយនឹងការបាញ់មកបន្តតើ Bad Boy Bad Boy OP នឹងធ្វើបែបណាដែរបាទជាមួយនឹងសមាជិកក្រុមរបស់គាត់បាត់បងអស់រលីងបាត់សតែគាត់មួយទេបាត់មើលឆ្វេងផងមើលស្តាំផងប៉ុន្តែគេដឹងទីតាំងរបស់គាត់គាត់ប្រេមើលឆ្វេងប្រាគេគេប្រេមើលស្តាំប៉ុន្តែត្រូវបានគេមកពីខាងឆ្វេងបាទដូចជាករណីអាប់ play មកពីសមាជិកក្រុម Chiver Play ទៅលើសមាជិកក្រុម Red Devil Squad បាទការកាន់កាប់ទីតាំងរបស់គាត់អំបញ្ញមិញគឺគាត់បោះបង់ចោលទីតាំងដែលធ្វើឲ្យសមាជិកក្រុម Chiver Play មានឱកាសបុកចូលមកបន្តជាមួយនឹងការ hold angle នៅពេលដែលគាត់ព្យាយាមរត់ឆ្លងទៅមួយជំហានទៀតឬក៏ជាងគ្រាន់តែចេញមកទីតាំងថ្មីបងប្អូនពេលដែលយើងចាំយូរហើយបើសិនជាយើងអត់ចាប់ទីតាំងនឹងមុនទេយើងព្យាយាមដោះទីតាំងពាក់កណ្ដាលផ្លូវអានឹងភាកជ្រើគេអង្គុយចាំអស់ហើយមកចុះដល់ពេលហើយត្រូវបានគេណុកមួយមុនមកឥឡូវនេះបាទការប៉ះគ្នារវាងពីរក្រុមឥឡូវមានការបះទីកន្លែងបាទរវាង God Player បាទ Max វិញក៏ណុកទៅលើអង្គរ PUBG ដូចគ្នាមកប៉ុន្តែឥឡូវនេះជាមួយនឹងការបាញ់លើ Xbox វិញ God Player រកបានចំនួន1 kill មក Xbox មានការបាត់បង់សមាជិកអស់ចំនួនម្នាក់បាត់ទៅហើយ Xbox រកផ្លូវលេងបន្ថែមទៀតឥឡូវនេះ Xbox កំពុងតែអង្គុយសម្លឹង Xbox បាត់បង់រហូតដល់2នាក់បាត់បង់ Antis ជាមួយនឹង You Know Me ប៉ុន្តែនៅសល់ Big Daddy ហើយនឹង ACE មកនៅខាងចម្ងាយវិញមកជាមួយនឹង TBK ពីចម្ងាយវិញហើយសម្រាប់ ACE វិញបាទខ្ញុំបាញ់អូមកគ្រាប់បដាក្បាលទៅលើ Pew Pew មកគាត់មានត្រឹមតែ laser sight ទេអញ្ចឹង laser sight នេះលុះត្រាណាគាត់បាញ់ឲ្យ scope បានវាច្បាស់ប៉ុន្តែប្រសិនបើគាត់បាញ់ធម្មតាគឺអត់មានជួយអីទាំងអស់បាញ់ចេះគឺអត់មានជួយអីទាំងអស់តែម្ដងបាទដល់គាត់បាញ់ឲ្យ scope ព្រាមបាញ់ទៅលើ perfect ប៉ុន្តែបាញ់ឲ្យត្រូវទេបាទធ្វើការដកមកវិញមកជាមួយនឹងការងើបមកវិញពីសមាជិកក្រុម TBK ពីមួយចម្រៀងទៀតសម្លឹងបកមកវិញមក GPY កំពុងតែអង្គុយកាក់ពី God Player ជាមួយនឹង X Force វិញសល់តែចំនួន2នាក់ TBK នៅមួយចម្រៀងទៀត X Force គឺថាលក្ខណៈថាសាំងវិចយកតែម្ដងបាទនំប៉័ងសាំងវិចបាទហ្គេមទី4របស់យើងបាញ់មិញបានទៅលើ GG World Plate បាទប៉ុន្តែឥឡូវនេះយ៉ាងណាវិញបាទបើថា GG World Plate ចាប់ផ្ដើមដល់សាហាវទៀតហើយបាទការចាប់ផ្ដើមដល់ល្អមែនទែនអង្គរ PUBG វិញបាទចេញពីករណីសាំងវិចឆ្ពោះទៅកាន់ Paradise បកទៅវិញអញ្ចឹងបាននៅខាងអង្គរ PUBG មានទីតាំងល្អលោកបកមកវិញហើយប៉ុន្តែអត់ដឹងថាអង្គរ PUBG នៅសោះគ្នាចំនួនប្រមាណអ្នកទេយើងចូលទៅមើលសិនប៉ុន្តែមុននឹងយើងចូលទៅមើលអង្គរ PUBG យើងមើលថាតើ Zone នឹងបិទទៅខាងណាដែរបាទកើតលេចជើងត្បូងបាទ zone តិចបတ်ទៅប៉ែកខាងជើងបន្តទៀតបាទគាត់ថាប៉ែកខាងជើងធៀងខាងលិចហ្នឹងគាត់ថាវេទនីប៉ុន្តែ zone សម្រាប់ចិត្តបတ်នៅចំករាលមិនសូវជាធ្វើឲ្យមានផលវិបាកអីប្រហែលទេទៅលើក្រុមផ្សេងផ្សេងក្រៅពីក្រុមនៅខាងក្រៅ zone មិនដែរបាទក្រុមដែលមានបញ្ហាច្រើនជាងគេអាចនិយាយថាជាក្រុម CTS ព្រោះថា CTS សសល់គ្នា2នាក់ហើយចូលមកគឺមានក្រុមរីកណិចកាក់ហើយមាន kill of skill កាក់នៅខាងស្ដាមដៃទៀតហើយ kill of skill កាន់កាប់ជាមួយនឹងតួខ្ពស់ទៀតអញ្ចឹងការចូល zone របស់ក្រុម CTS គឺថាវេទនីមែនតើនោះត្រាណា kill of skill បុកចូលទៅចំករាលមករកអេឡង់លេងថ្មីមកអត់លេងកាក់ zone
មកការបាញ់ពីចម្ងាយមកលើគីឡូស្ទៀបបាយកង់មួយលោចុះណក់អស់មួយមិនតែនៅសល់ចំនួនមួយទៀតបាទលើនេះរីកណិចកំពុងតែអង្គុយសម្លឹងរកមើលមកបាទរីកណិចកាក់មកសមាជិកក្រុមគីឡូស្ទៀបណក់អស់មួយណក់អស់ពីរបន្ទុះឡើងសម្រាប់អស់ថែមមួយទៀតនៅសល់ចំនួនមួយតែប៉ុណ្ណោះឥឡូវនេះក្រុមរីកណិចនឹងបុកចូលទៅហើយបាទបែននេះឱកាសចុងក្រោយប៉ុន្តែណក់ទៅលើមីស្ទ័រអិចបានមួយដែលព្យាយាមបុកចូលទាំងក្រុមរបស់ខ្លួនមិនទាន់ hold angle ឲ្យបានសម្រេចបាទមិនតែស្ដាំដៃវិញឃើញឬមួយក៏បាទឃើញស្ដាំដៃប៉ុន្តែគេអត់បាច់មកណក់នឹងដាច់បាត់ទៅហើយពីរីកណិចហនុមានបាទលឿនមែនទែនបាទបកមកមើលសមាជិកក្រុមធីម Max វិញដែលកំពុងតែលេងនៅខាងជិត Query បាទសម្លឹងមើលទៅមួយចម្រៀងទៀតមិនដែរទីតាំងរបស់គាត់ដូចជារៀងអធិស្ស្រ័យបាទលេងនៅជិត Paradise មិនដែរទីតាំងរបស់គាត់រៀងឃ្លៀនបន្តិចដោយសារតែសមាជិកក្រុមជាន់មីវិញឥឡូវនេះលេងនៅចលងភ្នំបាទដែរចលងភ្នំនេះឥឡូវនេះទៅមួយចម្រៀងទៀតគឺមានក្រុមអង្គរ PUBG អ្នកកាក់បាទហើយឡានរបស់គាត់វិញគេថាជាប់ឈើងយកតែបងព្យាយាមជីរុញឡានអត់មាន function រុញឡានទេនៅក្នុង game PUBG Mobile មួយនេះបាទអញ្ចឹងក៏ព្យាយាមដែរបាទវៀងឆ្វេងវៀងស្ដាំមិនដឹងថាយ៉ាងណាទេមកដូចបោះបងចោលហើយបាទអត់សូវចង់ព្យាយាមប្រមាណទេបាទឡាននេះគេថាឡាវជាប់ឆ្កឹងយកតែម្ដងបាទជាមួយនឹងជាន់មីបាទចលងភ្នំមួយគ្នាចំនួន3នាក់បាទព្យាយាមលោតឡើងទៅខាងលើបាទពីជាន់មីនិតយូតែគាត់អាចធ្វើបានឬមួយក៏អត់អាលោតតោបាទមានបញ្ហាបាទព្យាយាមលើកទី3ឯការសម្រេចបានសម្រេចមែនបាទពីជាន់មីនិតយូបាទជាមួយនឹងការលេងនៅខាងលើបាទសម្រាប់ក្រុម TQ វិញអ្នកសក់គ្នាចំនួន4នាក់បាទកាន់ការផ្ទះនៅផ្លូវបាយជា3ប៉ុន្តែមិនមានអ្នកណាគេមកផ្ទះគាត់សោះតែម្ដងប៉ុន្តែអ្នកដែលអាចទៅផ្ទះគាត់នឹងក្រុម Dream Kill Dreamer X បាទ Dreamer X មាន Black Gun All Boy Jenny S ហើយនិង Mickey បាទគ្នាយើងមកធ្វើការ Live ធ្វើការ Share ត្រឡប់មកវិញមក Gravity វិញត្រូវបាន CTS បកទៅវិញបាត់ទៅហើយបាទ CTS កាក់បានសម្រាប់ CTS Knock បាន1 CTS Knock បាន2 CTS បកទៅលើក្រុម Gravity មកវិញឥឡូវនេះ CTS រកបានចំនួន2 Knock បាត់ហើយនៅសល់តែចំនួន1ចុងក្រោយតែប៉ុណ្ណោះបាទគឺទៅលើ Water តើ Gravity Water អូសល់2ទៀតបាទអធិស្ស្រ័យបាទបាទគឺគ្នារបស់គាត់នឹងហោឈៀងរហូតដល់ស្លាប់បាត់ហើយបាទខឺលីហ្វាក៏អាចជួយបានដែរព្យាយាមវាមកក៏មិនមាននៃអ្វីដែរឥឡូវនេះព្យាយាមបាញ់ពីសមាជិកក្រុមរបស់គាត់មួយទៀតប៉ុន្តែមិនមាននៃសោះតែម្ដងបាទពីវ៉ាអូណូ Hunter ត្រូវបានណក់អស់មួយអស់ពីរអស់បី CTS 1v3 បាត់ទៅហើយបាទ 2v3 បាត់ទៅហើយបាទឥឡូវនេះ Gravity វិញកំពុងតែសម្រេចចិត្តទៅទីណាបាទដូចចង់ឡើងលើបន្តិចដូចចង់ចុះក្រោមបន្តិចប៉ុន្តែឡើងលើគឺមានជាមួយនឹងខ្លារខិនត្បូងឃ្មុំនៅជាប់នេះតែម្ដងប៉ុន្តែខ្លារខិនបាយខ្នងទុកផ្លូវឲ្យដើរធម្មតាអូមួយឃីលមួយបន្ទុកហ្វ្រីហ្វ្រីមិនចេញពីដៃ default ដែរមិនដឹងខ្លួនគាត់ឈរតែរយៈពេលម៉ានតិចទៀតអោតតាម៉ានតិចគឺថាបានមួយឃីលហ្វ្រីតែម្ដងប៉ុន្តែឥឡូវនេះមើលទៅបាទ gravity ដូចចង់ចូលទៅជួយគ្នារបស់គាត់បាទដូចជួយបានហើយបាទ flank មកជួយល្អមែនទែនប៉ុន្តែការ flank មកជួយនេះតើ CT អាចងើបមកឃើញឬមួយក៏អត់បាទជាមួយនឹងការបុកចូល zone មកបាទគាត់លេងឆ្វេងឬក៏គាត់ទៅលេងរៀនស្ដាំភាពជាលេងឆ្វេងហើយបាទហៀងតាក់តើតាក់តើមិនដែរនៅខាងក្រោមជើងរបស់គាត់បាទខឺលីវិញនៅសល់ជីវិតអូខឺលីនៅសល់ទៀតខឺលីលើកឡើងមកវិញតែបាទព្យាយាមបាញ់ទៅលើ water ដាក់លើ water មិនដែរខឺលីហ្វាវិញហើយនៅជាប់នឹងតែម្ដងបាទខឺលីហ្វាអត់ចេញអីទេបាទខ្ញុំមើលខុសរហូតមួយថ្ងៃហើយតាមពិតសមាជិកក្រុម GVT វិញនៅសល់គ្នាច្រើនបាទឥឡូវនេះកំពុងតែដេករងចាំមើល X-Men ជាមួយនឹង Smart Smart នៅសល់ជាមួយរំដោះ Smart នឹង Knock Desire រត់ហេអឺបាទឃើញឆ្វេងមួយទៀតបាទប៉ុន្តែឥឡូវនេះបាទជី Well Played បាទកំពុងតែអង្គុយសម្លឹងមើលដាក់មកគ្លីកប៉ុន្តែអូណូបញ្ហាខ្លាំងមែនទែនអូបាទ CTS ដាក់មកគ្លីក CTS 2v4 បាត់ទៅហើយទៅលើក្រុម Gravity បាទនេះគឺថាលក្ខណៈថាអេមយកតែម្ដងបាទមាញ់មិញ flick បោកមកវិញលោតផងអីផងមិនជាបញ្ហាប៉ុន្តែចុងក្រោយមានបញ្ហាដដែល GG World Play វិញបុកទៅកាន់ទីតាំងរបស់សមាជិកក្រុមអង្គជួយមី Black ប៉ុន្តែបណ្ដាច់សមាជិកក្រុមជួយមី Black បាត់ទៅហើយបាទដែលគាត់កាន់កាប់ជាមួយនឹងចំឡងភ្នំមួយនេះបាទ Team Max កំពុងតែអង្គុយសម្លឹងមើលដូចគ្នាបាទ GG World Play កំពុងតែ on fire តែម្ដងបាទឥឡូវរកបានចំនួន7 kill បាទពងឆុងពងគួយមើលឡានពងឆ្ងល់អាកាតអីឡានមួយហ្នឹងអូគេប្រកួតទៀតអត់ខ្ញុំចង់លេងដែរខែក្រោយ Brother Follow Page Ream Angkor នៅពេលដែល Follow Page Ream Angkor Tournament មកចោះឈ្មោះឲ្យត្រឹមត្រូវតែចោះឈ្មោះឲ្យលឿនជាងគេគឺមានឱកាសលេងហើយបាទលើកមុនគឺ80ក្រុមអ្នកមកមុនគឺលេងអូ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 បាទជាមួយនឹងហ្សូនដល់កាចសាហាវមួយនេះបាទធីម Max មើលទៅត្រូវតែយកfight នឹងព្រោះថាអត់អាចទៅណាបានទេបាទការបុកចូលទៅពីសមាជិកក្រុមធីម Max បាទជាមួយនឹងក្រុម GG World Plate ដូចជាអត់ដឹងទេ
ជីជីវ៉ាផ្លេត4អ្នកនៅទីនេះយកតែម្ដងបាទកំពុងតែលូតអីវ៉ាអវ៉ាន់អត់តអស់ចិត្តទេបាទប៉ុន្តែនៅមួយចម្រៀងទៀតបាទនៅក្នុងផារ៉ាដាយស្វិញក្តៅកគុកបាទ CDS ចូលមកចូលរួមគ្នាបាទជាមួយនឹងផ្នែកក្រុមអង្គរ PUBG បាទអង្គរ PUBG PK វិញកាន់ជាមួយនឹងកំភ្លើងបឺរៀលអង្គរបឺរៀលនេះដែរគាត់ថាអូឈឺមែនតើបាញ់ផ្លូវចិត្តឲ្យចុចបាញ់មុនតាចូលក្បាលមកគ្រាប់ដឹងតែឈ្នះអូតូបាទជាកំភ្លើងមួយដែលអាចយកឈ្នះទៅលើកំភ្លើង UZ បានប្រសិនបើយើង Free Fire មុនមកคลิก PTBK ទៅលើ CDS ពាកបាត់ទៅហើយបញ្ហាមែនទែនឥឡូវនេះការប្រយុទ្ធគ្នារវាងសមាជិកទាំងអស់បាទអាលីកំពុងតែអង្គុយសម្លឹងមើលគេដូចគ្នាបាទនៅមួយចម្រៀងទៀតបាទជាមួយនឹងអាលីហើយ TQ កំពុងតែបាញ់គ្នាដូចគ្នាគ្រប់ប្របបាយផ្សាយមើលដើម្បីរកកន្លែងលេង Xbox វិញណត់លើក្រុមអាលីដូចគ្នាបាទជាមួយក្រុម TQ វិញកំពុងតែបុកចូលមកអាលីត្រូវកាក់គេទៅវិញទៅមកបាទតែក្រុម TQ បុកចូលទៅ4នាក់ពេញបដាច់ទៅលើក្រុមអាលីបានសម្រេចបាត់ទៅហើយបាទឥឡូវនេះសតតែចំនួន9ក្រុមតែប៉ុណ្ណោះឥឡូវនេះក្រុម GG World Play វិញនៅខាងក្រៅ Zone ប៉ាក់នេះជាមួយ DM X ផងប៉ាក់នេះជាមួយនឹង Team Max ផងប៉ុន្តែ DM X វិញបាទនៅសល់គ្នាចំនួន1នាក់ចុងក្រោយបាទដែល DM X ទៅខាងមុខអាចលើកយកគ្នារបស់គាត់បានអស់យកឈាមរបស់គ្នាគាត់បានបាទហើយលេងចាក់ឈាមនៅខាងក្រៅ zone តែម្ដងបាទ team max មានឱកាសចូល zone បានសម្រាប់បណ្ដាក្រុមអង្គរ PUBG វិញចូលមកក្នុង zone ទាំងវេទនានៅសក់គ្នាចំនួន2នាក់តែប៉ុណ្ណោះបាទជាមួយនឹង CTS ត្រូវបានបណ្ដាច់ដូចគ្នាបន្ទាប់ពីយន្តចេញពីក្នុងអូបាញ់បានថែមមួយទៀតបាទជាមួយនឹងម្នាក់ចុងក្រោយពីក្រុម Reconnect បាទត្រូវបានបណ្ដាច់បាត់ហើយ CTS មិនចេញមកពីផាល់ដៃត្រូវបានបណ្ដាច់អស់រលីងបាទក្រុមស្នាយរបស់ក្រុម TBK TBK កាក់ zone ល្អមែនទែនរកបានចំនួន4ឃៀននៅសក់គ្នាចំនួន4នាក់ពេញដល់ដែរបាទ53ក្រុមឥឡូវនៅសល់តែ7ក្រុមទេព្រោះថា DM អីក៏ដាច់នៅខាងក្រៅ zone ដូចគ្នាចាក់ឈាមមិនតាន់ទេបាទឥឡូវនេះ Team Max កាន់កាប់បានជាមួយនឹង zone ប៉ុន្តែក្រុម TQ វិញត្រូវបានណុកក្រុមស្នាយរបស់ Max Team បាត់ទៅហើយឥឡូវនេះ TQ កំពុងតែរត់ជាយឹមដកទៅមួយចម្រៀងទៀតប៉ុន្តែត្រូវបាន Xbox ធ្វើការបាញ់ដូចគ្នាយើងក៏លេខទៅមើលថាក្រុម Team Max វិញដែលកំពុងតែកាន់កាប់ទីតាំងក្លេកឡើងទៅលើដើម្បីបាញ់ទៅលើសមាជិកក្រុមអង្គរ PUBG ឥឡូវនេះបានណុកលើកោ PUBG មួយបាត់ទៅហើយមកក្រុមស្នាយរបស់ក្រុម TBK ទេបាទ TBK ក៏បង្កោ PUBG Team Max ក៏បង្កោ PUBG ក៏ប្របបាយផ្សាក៏ប្របបាយផ្ទុះទៅប្របបាយផ្ទុះនេះអាចស៊ីលើញ៉ាប៉ុន្តែអាចស៊ីបានទេព្រោះថាក្របបាយទៅដល់ឥឡូវនេះ Chris វិញគប់ក្របបាយថែមមួយទៀតប្របបាយឡើងមកហើយប៉ុន្តែយមនឹងការងើបចូលមកមួយទល់នឹង2អត់ទៅរួចទេបាទត្រូវបានណុកបាត់ទៅហើយ Team Max បន្តគ្រប់គ្រងប៉ុន្តែឥឡូវនេះ Team Max ត្រូវបានណុកអស់មួយបាត់ទៅលើ Chris មកទុកជាមួយនឹង Stalker ចង់ជួយ Chris បន្តិចចង់ចូល Zone បន្តិចព្រះថាវាមកខាងស្ដាំមានបញ្ហាសតខើជួយបានមុនបាននៅខាងក្រៅសូមមួយ Xbox ស្រៀមបុកចូលមកប៉ុន្តែ Xbox ត្រូវបានណក់នៅម្ដាយនៅសត Big Daddy មួយចុងក្រោយក៏ត្រូវបានណក់នៅម្ដាយដូចគ្នាចំណាត់ថ្នាក់លេខ5នៅសត4ក្រុមចុងក្រោយមកបន្តបន្តទៀតហើយបាននៅសតចំនួន4ក្រុមនេះ11អ្នកប៉ុន្តែ TBK 4អ្នកពេញ TBK ជាមួយនឹង Max សំងតែព្យាយាមតស៊ូ TQ បាញ់ទៅលើ Max ប៉ុន្តែឥឡូវនេះ Max ធ្វើការបត់លើ TQ វិញណក់បានមួយ Leon ត្រូវបានណក់លើព្យាយាមបាញ់ក្រុមថ្នាក់ដៃរត់ TBK ទៅលើថាសមាជិក Team Max ដូចគ្នាប៉ុន្តែតោះមកសម្រាប់ទេបាទ TBK ដឹងថា Team Max នៅខាងស្ដាំដៃព្យាយាមបាញ់លើ Team Max ដើម្បីយកឱកាសយក Chicken Dinner Team Max កំពុងតែជាក្រុមមួយដែលមានសមាជិកច្រើនជាងគេអញ្ចឹងតែបាញ់ Team Max បានគឺមានឱកាសយក Chicken ច្រើនជាងគេមក3អ្នកនៅខាងស្ដាំដៃកាក់ Team Max ទុកម្នាក់អូ4អ្នកយកមកប៉ុន្តែ Team Max បាន zone អ្នកទាំងអស់គ្នា GPY វិញកើបនៅទីនេះបានមកគេកំពុងតែប្រយុទ្ធគ្នាត្រង់ត្រីធំប៉ុន្តែ GPY ដេកើបនៅខាងគៀនឡានមកជាមួយនឹងក្រេមឡើងទៅខាងលើក្រេមជាយាមរកមើលប៉ុន្តែក្រេមរកអត់ទាន់ឃើញទេតែក្រេមមើលទៅខាងណាយើងមើលសិនរកបានចំនួន4ឈៀវពីក្រេមទៀតហើយបាទប៉ុន្តែសល់ឈៀវមួយដំណាក់ទៅលើ default ឥឡូវនេះអត់ទាន់ចេញទៅណាទាំងអស់គ្រាប់បែកអើការបាញ់ពីចម្ងាយមកតែគ្រាប់បាញ់នៅអត់ទាន់មានន័យទេមកចាក់ឈៀវមួយសិនព្រោះថាអត់ទាន់មានអីទាំងអស់តា GPY នឹងគប់គ្រាប់បាញ់ធ្វើស៊ីក្រេមឬមួយក៏អត់ GPY បាញ់ទៅហ្វូតូនទៅ GPY ណក់បានមួយ GPY ត្រៀមយកជាមួយនឹងចំណាត់ថ្នាក់លេខ2ឬមួយក៏យ៉ាងណាមកក្រេមណក់បាត់ហើយបាទស៊ីប៉ែលើក្រេមមួយបាត់ជាបញ្ហាស្ដាំដៃស៊ីប៉ែលើមួយទៀតបាត់ថៃមួយទៀត GPY ធ្វើស៊ីសមាជិកក្រុម TBK ធ្វើឲ្យជីវិតរាល់ Team Max រត់តែងាយស្រួលជា